ំចំនិងស្រីស្អាតបាននាំគ្នាមកកាត់ចាក់ទឹកដាក់និងយកញញួរមកឆ្កូតលើកុំព្យូទ័រ AI Huawei MateBook Series ដោយគ្មានរឿងអីកើតឡើងក្រុមហ៊ុន Huawei បានដាក់សម្ពោធជាផ្លូវការនៅកុំព្យូទ័រ AI Huawei MateBook Series ទោះធ្វើពីលោហៈធនរឹងមាំអាចបត់បានជាង10ឆ្នាំបច្ចេកវិទ្យា AI ជំរុញល្បឿនតាមតម្រូវការ Super Turbo ការពារជម្រាបទឹកលើ Keyboard និងឧបករណ៍ Wi-Fi ចំនួនថ្មីអ៊ីនធឺណិតដើរលឿនដូចហោះកាលពីថ្ងៃទី2ឧសភានៅអាគារពាណិជ្ជកម្ម Exchange Square Huawei MateBook Series យុគសម័យ AI Computer ដំបូងគេ Intel Core i9 Intel Core i5 ប្រតិបត្តិការដោយ Windows 11តួលោហៈធនរឹងមាំអាចបត់បានជាង10ឆ្នាំមានរូបរាងស៊ីវិល័យទាន់សម័យទំនន់ស្រាលនិងកម្រាស់ស្ដើងងាយស្រួលដាក់តាមខ្លួនភ្ជាប់នៅបច្ចេកវិទ្យាឈានមុខគេសម្បូរបែបរួមមានបច្ចេកវិទ្យាការពារជម្រាបទឹកលើ Keyboard និងបច្ចេកវិទ្យា AI Performance Support Turbo បច្ចេកវិទ្យាកម្ចាត់សម្លេងរំខាននិងបច្ចេកវិទ្យា AI កាមេរ៉ាផ្ដល់នូវបទពិសោធន៍រូបភាពនិងវីដេអូកាន់តែស្រស់ស្អាតសម្រាប់កិច្ចការងារប្រចាំថ្ងៃអ្នកប្រើប្រាស់អាចសែអេក្រង់ Huawei MateBook Series ទៅកាន់តែ LED monitor ឬ tablet ទៅតាមតម្រូវការដោយពុំចាំបាច់ប្រើខ្សែវាមានបំពាក់នៅមុខងារការពារភ្នែកជាប់បច្ចេកវិទ្យាកម្ចាត់ចំណាំងផ្លាតលើអេក្រង់កុំព្យូទ័រ AI Huawei MateBook Series មានមុខងារចាប់សេវា Wi-Fi បានឆ្ងាយជាងគេលើពិភពលោកទន្ទឹមនេះក្រុមហ៊ុន Huawei ប្រចាំប្រទេសកម្ពុជាក៏បានប្រកាសពីឧបករណ៍ Wi-Fi Huawei 4G CPE 5S និង Huawei 4G Mobile Wi-Fi ប្រើបានគ្រប់ SIM card ផងដែរចាប់ពីថ្ងៃនេះតទៅអតិថិជនអាចកម្មង់កុំព្យូទ័រ AI Huawei MateBook Series Model D14 តម្លៃ549ដុល្លារ D16 តម្លៃ699ដុល្លារនិង B3 តម្លៃ799ដុល្លារនៅ Huawei Showroom ហាងដៃគូសហការនិងហាងកុំព្យូទ័រនានាទូទាំងប្រទេសនឹងទទួលបានកាដូជាច្រើនទៀតសរុប58ដុល្លារភ្លាមៗនិងឧបករណ៍ Wi-Fi Huawei 4G CPE 5S និង Huawei 4G Mobile Wi-Fi តម្លៃត្រឹមតែ49ដុល្លារនេះខ្ញុំមករកាត់ពីកម្មវិធី 60B